ខ្ញុំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសមរការកិច្ចនីតិវិធីបន្តនេះគឺស្ដាប់សក្ខីកម្មសាក្សីដែលមន្ត្រីបានកោះហៅឲ្យចូលមកផ្ដល់សក្ខីកម្មនៃចំពោះមុខអង្គជំនុំរះដោយចាត់ឲ្យក្រឡំជីអាននៅក្រុមសារនៃកំណត់ហេតុសាក្សីទាំងនោះដែលបានផ្ដល់សក្ខីកម្មនៅចំពោះមុខអ្នកស៊ើបអង្កេតនៃកាយឡ័យសហជាតិក្រុមស៊ើបអង្កេត ក្លំជីដូចភារីអាននៅកំណត់ហេតុសក្ខីកម្មសាក្សីម៉ក់ស៊ីធីមឯកសារD28/54ហើយបន្ទាប់មកគឺD54 ឯកសារលេខ 28/8 នេះគឺជាកំណត់ហេតុនៃការស្ដាប់ចម្លើយសាក្សីម៉ក់ស៊ីធីមកើតឆ្នាំ 1957 កំណត់ហេតុនេះបានធ្វើនៅថ្ងៃទី 30 ខែវិច្ឆិកាឆ្នាំ 2007 ដោយអ្នកស៊ើបអង្កេតនៃការិយាល័យសហជ័យក្រមស៊ើបអង្កេតនៃអង្គជំនុំជម្រះ ពីសម្ាញ់ក្នុងតុលាការកម្ពុជាសួរឆ្លើយសសជាអសកាត់របស់អ្នកស៊ើបអង្កេតឈ្មោះស៊ឹមសូរិយាសូមនិយាយពីគ្រួសាររបស់លោកមុនឆ្នាំ 75មើលសធជាអសកាត់របស់សាក្សីឈ្មោះម៉ាក់ស៊ីធីម គ្រួសារខ្ញុំមានជីវភាពល្មមហូបគ្រប់គ្រាន់សសហេតុផលអ្វីដែលនាំឲ្យលោកចូលបដិវត្តន៍មើលសធក្រោយ17មេសាខ្ញុំនៅជាកុមារមិនទាន់ចេះស្លៀកខោត្រឹមត្រូវទេគេឲ្យទៅរែកបាយនៅវាលចារួចទៅបានចូលកុមារ 2 ខែក្រោយមកគណៈស្រុកឈ្មោះអួងនៅចំនួនបដិវត្តយកខ្ញុំទៅស្រុក 2 យប់និងយកទៅសាលាលេខ 5 2 យប់យកទៅ 6 ឡានកាត់ចិនអ្នកនាំទៅគឺច័ន្ទសំរែងដល់ភ្នំពេញឲ្យខ្ញុំចិញ្ចឹមជ្រូកនៅបឹងទំពុនប្រហែល 5 ខែដល់ចុង 75 បន្ទាប់មកគេឲ្យខ្ញុំមកបឹងត្របែកនៅកាប់ព្រៃធ្វើប្រាំងដាំបន្លែរៀនអក្សរសាស្ត្រខ្មែរខ្ញុំរៀនវឹកវើនៅតាខ្មៅគឺឆ្នាំ 76រៀនយុទ្ធសាស្ត្រយោធានិងដាំបន្លែអ្នកដែលបង្រៀនខ្ញុំមិនបានចាំឈ្មោះទេ រៀនអស់រយៈពេល8ខែហាត់ដោះអាវុធបោកគ្រាប់បែករាវមីនក្រោយមកបិទវគ្គតែខ្ញុំមិនបានស្គាល់អ្នកទៅបិទវគ្គទេក្រោយមកខ្ញុំទៅប្រៃសរលើកទំនប់ដាំឆៃថាវខ្ញុំមិនបានចាំមេទេអស់ប្រហែល 3 ខែក្រោយមកចូលរៀនពេទ្យរយៈពេល 3 ខែរៀននៅមុខរោងកុនជិតផ្សារថ្មីឈ្មោះដាំជាអ្នកដែលបង្រៀនសសដែលឃើញដូចមកមើលទេមើលសធមិនដែលទេសសតើរៀនពេទ្យដូចម្តេចខ្លះមើលសធរៀនមើលឆ្នាំពេទ្យ
nâng chạc thân nằm. Xó xó, miên sqo nẹ đài riêng chì mùi tế. Mơ xó thờ, miên mà nẹ chì mùa, prum sọc chì bẹt. Krau chất sập rầm bốn, quạt khlai chìa chùm nứt rồi bọt đụch. Bạch chụp bán nơi quả chai, sọc cầm nát nơi tì nụ. Xó xó, ta lôc thlop đăng tê thá, miên nẹ đài thừa bẹt nơi ruộng. Đó sắp ngày tiết tế. Mơ xó thờ. Miên mà nẹ chú mua đòn. Bạch chụp bán nấu. Khôm thlong bờ bốc. Sọc xa mà kì miên chảy. Quát bị ca chương. Môi chậm hiền. Xó xó. Chó kra bì ní. Mơ xó thờ. Miên bẹt trì. Chi chàm. Chi bẹt xa mạnh đi khí nhầm. Bạch chụp bán nơi ruộng sọc cầm phong trở lại kháng lệch nó tự tưởng. Bạch hùa nâng bạch trí đã chụp bật thiên bàn chụp cốc bí thường ngày bê nụ Việt Nam châu tại một đăng sạp rưu rụt tế. Xó xó chụp khói bí riêng bạch mơ xó thở cứ kê áo tới ta khám áo riêng xó thăm. Nâng bọc bùng chia thăm phết. Nẹ đài chặt tới chú mũ đầm. Hói đám khao mình chia rồi bọc đỉnh. Khi nhóm tới riêng bọc hà bọc bây tới bọc buôn khái. Khổng chú nắm chất sắp bọc bì. Nẹ đài bọc riêng cứ đầm. Xó xó ta khởi nhận đỉnh rưu bọc thiên thông thông tới mơ tế. Mơ xó thở. Mình đã bàn khởi tế. Xó xó. Cho khói bì rạm bây khai nâng mốc. Tiết. Mơ xó thở. Khói mốc nhóm cho bàm ra. Nẹ tố nơi tù xe lại rõ hốt chất sập rạm buồn. Ất xó. Nẹ dìm nhóm mốc tế. Trong nụ miên khí nếp rõ hai đập rạm nẹ. Tiếng bật thiên nâng anu bật thiên. Miên mà nẹ tiết đại thừa bẹt chứ một nhóm chú mua thả. Tai mình đang ruộng rưu sạp. Xó xó. Ta lúc đang mua hẹt ở với ban chứ chú mua trì. Ban trời kì chắp. Mơ xó thở. Nhóm mình đang mua hẹt ở với tỉ. Trong này khu á. Chia bật thiên krom pet thòm đà. Chia nẹ chạy thăm ai khuyên chạy bằng tỏ. Tết pet còn lại đây khuyên thưa cá. Cứ nơi bị mốc xó mà phây mùi. Xó xó. Nẹ tô về đại lộp chia bá. Ta miên sát thàn hợp hiệp bạp nạ đáy. Mơ xó thở. Về đại kê xua chùm lại ruột. Nẹ tô khlắc. Bài khăn nông, đọ cổ trọ, đại khăn nhóm trâu trị ba ở chìa, bỏ sân ba chìa mà nụ xâm khẳng. Nẹ đại xua chùm lao ý, nua mọc, đạm bây phía ba. Nẹ xua chùm lao ý nụ, rạp nhóm thả, mất ánh trâu trị ba ở chìa, bỏ khăn nhóm mần toán, bàn xua chùm lao ý chọp nơi loài tỉ. Bê phía ba, bê khắc nhóm khơi. Miên nẹ tô sạp khá đài. Mùi thang ngay, mùi chuôn cá bì rư bây thang ngay mùi. Hai khi nhóm chỉ nẹ dược tự cọp nơi tam ở kia kreu rồi bóng cục. Xó xó. Lúc miên đài tự chia ba nẹ tô nơi kreu rồi bóng xó mà phây mùi tế. Mơ xó thở. Nhóm tập trị bá bảo thiên vô rẻ. Nâng bảo bốn bảo thiên vô rẻ. Xó xó. Lúc thlop tập trị bá nẹ tố. Bê đại kê cầm phong xu chùm lái. Tòa tay mạ đoàn tế. Mơ xó thở. Mận đại tế. Phị trơn. Kê đặn tròn cá. Dược đo cần lái tay mạ đoàn.
ដែលគេបូមឈាមហើយដែរឬទេមើលសអធើខ្ញុំទៅព្យាបាលតែនៅក្នុងអាគារទាំង3ប៉ុណ្ណោះមិនដែលចេញក្រៅទេសអសតើលោកមានអ្វីសម្គាល់ដែលថាមានការបូមឈាមមើលសអធើខ្ញុំធ្លាប់ព្យាបាលអ្នកទោះដែលគេបូមឈាម មានអ្នកបូមឈាមព្រោះពេទ្យហួរដែលនៅជាមួយក្រុមខ្ញុំប្រាប់អ្នកទោះដែលគេបូមឈាមហើយមានលក្ខណៈស្លេកស្លាំងអ្នកទោះដែលត្រូវគេបូមឈាមដែលខ្ញុំបានឃើញមានប្រហែល30ទៅ40អ្នកតើគេបូមឈាមនៅទីណាមើលសអធើ ខ្ញុំមិនដឹងទេតែខ្ញុំឃើញផ្លោកឈាមខូចចោលក្បែរផ្ទះថ្មដែលខ្ញុំនៅសសតើដូចធ្លាប់មកមើលកន្លែងដែលលោកព្យាបាលឬទេមើលសធើខ្ញុំមិនដែលបានឃើញទេជួបតើពេលគាត់ទៅហូបបាយពេលល្ងាចសស តើលោកដឹងថាដូចជាប្រធានគុកដែរឬទេមើលសអធើដូចជាប្រធានគ្រប់គ្រងអង្គភាពរួមទាំងពេទ្រីពេទ្យហួរផងដែរសអសលោកធ្លាប់ជួបដូចនៅកន្លែងរៀនសូត្រស្វាយទីទៀនទេមើលសអធើខ្ញុំមិនដែរបានឃើញទេ មានតែប្រធានកងរយកងហាជាអ្នកណែនាំនិងប្រធានពេទ្យប្រធានពេទ្យនិងក្រុមពេទ្យក្នុងមួយអាទិត្យប្រជុំម្ដងសសតើលោកដែលស្គាល់ប្រធានក្រុមការពារទេមើលសធើហើជាប្រធានកងការពារមានក្រុមសួរចម្លើយ តែមិនស្គាល់ប្រធានក្រុមចំណែកក្រុមចុះចាប់ខ្ញុំមិនស្គាល់ឃើញតែឡានមកសសតើលោកដែលធ្លាប់បានព្យាបាលជនជាតិវៀតណាមទេមើលសធើមិនដែលព្យាបាលទេសូម្បីតែឃើញក៏មិនដែរតែបើចិនមានសសពេលព្យាបាល លោកមានឃើញកុមារឬស្ត្រីមានផ្ទៃពោះទេមើលសធើអ្នកទោះដែលមានជាគ្រួសារនិងក្មេងគេមិនដាក់ខ្នោះទេគេដាក់ក្នុងបន្ទប់ធំបិទទ្វារជិតសស តាពេលព្យាបាលតាលោកធ្លាប់ឃើញដូចមកបញ្ជាទេមើលសធើចំពោះខ្ញុំមិនដែលបានឃើញដូចមកបញ្ជាទេសសតាធ្លាប់ព្យាបាលចំមនុស្សដែលទៅពីស្រុកជាមួយលោកឬអ្នកធ្វើការជាមួយដែរឬទេមើលសធើមាន តែពួកគាត់ចាប់ពី3ចាប់ពី2ឬ3ថ្ងៃមុន79តែមិនទាន់បានព្យាបាលសសតើលោកធ្លាប់ដែលឃើញអ្នកទោះដែលគេបូមឈាមហើយត្រូវស្លាប់ដោយព្យាបាលមិនទាន់ទេមើលសធើមិនដឹងទេព្រោះ មុខជំនាញខុសគ្នាសសតើលោកធ្លាប់ឃើញថាការធ្វើទារុណកម្មបែបណាតាមរយៈការព្យាបាលនោះមើលសធើខ្ញុំធ្លាប់តែឃើញអ្នកទោះដែលត្រូវសួរចម្លើយដោយយកខ្សែភ្លើងដោយឆក់ខ្សែភ្លើងដោយអ្នកទោះប្រាប់ខ្ញុំខ្ញុំដាក់ថ្នាំ
vitamin B2 B1 so ta lok kut tha thnam nang ka phchibal mien prasatthaphiep ru te mo so thau mon mien prasatthaphiep te che tu tau tae ba thnam riek aich tup ban khla so lok kut tha het away ban chi khmai krohom mon yok thnam barang mok prae mo so thau Prothnam barang pitchran, dinosaur, kuhu ka pra pra. Nung, mun dial mint nam, I mo prate. Saw, ta lok thlop shi ban at to, mint jum noon chran chinky, no pina. Mo saw tow, ku no pay mint some cream, mun jun vi chol. Saw. Mean a way that play, crowd be away, like young man's would day. Mer saw tow. Mean a way play day. Brook yum, cheer nap sheep bar. Throw tap sheep bar or cheer. Tie barman cheer, gaining yok yum thirst some lap. Coop protein pet tree. Nung hoo, cheer nap rap with me. Saw. Moon pay Vietnam joel. Pay root by tie. Mean kama phi ba na mok nai nom te mơ so thơ cứ khmien nẹ na nai nom nẹ na te cứ nom khnia rốt chặt sai tay mà đòn so ta chnam na nai luộc mọ đò phum srok ni vĩnh mơ so thơ pro hai chít mùi chnam pê mọc đò nơi rọt đời stùng ឯកសារចម្លងនៃកំណត់ហេតុមួយច្បាប់ត្រូវបានប្រគល់ឲ្យសាក្សីនេះអានឲ្យស្ដាប់ហើយសាក្សីមិនមានជំទាស់អ្វីទេហើយសុកចិត្តចុះហត្ថលេខានេះគឺជាកំណត់ហេតុនៃការតទល់មុខគ្នា នៅចំពោះមុខសហចក្រមស៊ើបអង្កេតនៃអង្គជំនុំជំនះវិសាមញ្ញក្នុងតុលាការកម្ពុជានៅថ្ងៃទី28ខែកុម្ភៈឆ្នាំ2008ពេលមាន9:00នៅ20នាទីដែលមានវត្តមានមេធាវីការពីក្តីលោកកាសាវុធនិងលោកហ្វ្រង់សារូជនជាប់ចោតកាំងហ្គិចអ៊ីវហៅឌុចសាក្សី Hum Hui, Prakhon, Suthi, Kung Pai, Mom Nai, Van Nat, Mok Sithim, Saom Meth, that ban spot with Hai, Srop Ta with him take Knong, Nay Ong Jum Nun Jum Ria Visa Mai. Ka Total Moknir Suo Sum Nua, Robot Lok Tat Jai Krom Sip on Gate. ម៉ាក់សេលឡឺម៉ុងសាក្សីទាំងអស់តើលោកមានដែរបានឃើញការសម្លាប់ជាឈុតនៅខែមករាឆ្នាំ1979ឬទេសាក្សីសុធីប្រខនហឹមហុយសោមមេតម៉ក់ស៊ីធីមមណៃយើងខ្ញុំមិនដឹងបញ្ហានេះទេ សួរសំណួររបស់លោកសហចក្រមស៊ើបអង្កេតម៉ាក់សេលឡឺម៉ុងលោកម៉ាក់ស៊ីធីមតើលោកនៅតែបញ្ជាក់អះអាងចម្លើយរបស់លោកដែលបានធ្វើនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2007តាក់ទងនឹងការបំភៀមដែរឬទេឆ្លើយសាក្សីម៉ាក់ស៊ីធីម ខ្ញុំជាគ្រូពេទ្យនៅស21ហើយខ្ញុំជាអ្នកព្យាបាលអ្នកជំងឺខ្ញុំមិនបានឃើញការបូមឈាមដោយផ្ទាល់ភ្នែកទេប៉ុន្តែខ្ញុំបានឃើញអ្នកទោសដែលគេទើបតែបូមឈាមហើយដែលស្លេកស្លាំងខ្ញុំក៏បានឃើញស្បោងឈាមដែលគេមិនបានប្រើប្រាស់
hai bóch cháu nơi krom chân đá phong đài. Xua, xâm nu rô bóch lúc xa trái gram sư bằng kết mạc xê lâm mộng. Lúc xua thi, tao lúc nơi tại bần chế ác an, châm lai rô bóch lúc đại bàn thơ nơi ngay tì, đập rộng bấy khai tổ lá, chăm pi bom rộng pi, tẹt tâu nâng cá bom chiêm, rô bóch chun rộng cua, đại trái bàn đạc bần chôl, nông bần chi, nơi nẹ đại trái dâu tư cầm tích đại rửa tế. Chlaui, xạ xây, xua thỉ, bạt, nhóm nơi tay tổ tù xóa, xích đây bỏ cá, nụ đỏ đài. Chlaui, chôn trái chào, nhóm sông, xua xùm nua tư xạ xây, mọc xì thìm, thả ta quát bàn khơi, bao chiêm chùm nuôn bà mán. Chlaui, xạ xây, mọc xì thìm, bà mán, chia xam sấp, tư xa sập thỏng, vân tay nhóm mình chập, nhóm mình bạc tỉ. Xua, xâm nua rô bọc lôc, à lệch bạc. Chôn trời chào, ta lôc bạc đề xét, xích đây bọc ca rô bọc lôc bạc khôn. Đại bàn thơ nơi thang ngay tỉ, mà phây pram, khai cả nhà, chnam pi pom rằm pi, đại bàn bàn chạy thả, chiêm trời bàn kịp bốm, đàm bây bình chôn tên mần tì pét, đập rằm pi mê xá, nâng mần tì pét mần đi vốn. Chlaui, chôn trời chào, pro sân ba, miên ca bôm chiêm mến, nhóm mần kết thả, thong chiêm tàng nu, trời bàn bình chôn tên mần tì pét mần đi vốn. Mần tì pét rồi bác con bôl rằm pi rồi bấy, rư mần tì pét đập rằm pi mê xá, mần tì pét rọt mù tỉ. Bị bố, so mà phây muối, miên môn tì bét toác luôn đài, môn tì bét cao sấp rằm bầy, đài thất nơi krom, ca cúp krom rồi bỏ sồn sền. Chlaui, xạ xây prạc khôn, bỏ rằm miên ni, khiêm bán tật tua bì bét, đài chỉ nẹ bồm chiêm. Quát bàm prác khiêm thả, môn tì bét đập rằm pi mê xá, nâng môn tì bét môn đi vùng. Chlaui, xạ xây mọc xì thìm. Trong buộc nhóm, nhóm mình đăng, ông bí ca bình chùn, thong chiếm ni, tới môn tì bẹt nà nụ tể. Án ơi đáp hỏi, chôn trời chào, xạ xây, nâng đáng mặt đăng rọt bạc về ní, mình miên chúng tôi ở vầy tể, hai sốc chất cho hạt lệ khả. Một tổ tì sẽ đập cả an nơi chấm lời cầm đoạn hết sẽ đập chấm lời xã xây mọi sự thêm hay nâng cầm đoạn hết tổ tổ lực này hôm nay vẹp bọn cho mình nâng xã xây mọi sự thêm rụt mốc ta đồng nàng thạp rình nhá miền ở vầy trong con thông quân lực làm xa này cầm nọt hai tháng pi ni đại đệ tí cứ cầm nọt hai tí pi nay bẹp pon tận nâng sạ khay cam bơ bơ sạ xây mọ xì thìm học quân lục thiên ông chấm nung chấm rẽ là tầm nang sạ pri nhá khâm biên ở vai cọt sầm quál tận lư cầm nọt hai su tháng pi tí tí học quân khang mình bị đầm nàng nè đang đang rồng ní ta miền ở vây cọt đồng cỏ nơi ai cả sa thằng pi để ăn đời cả làm gì sạm nà ca bánh miền đất civil parties lawyers have no observation thank you mình đang đặt về mi đặt về ní bom miền cả cọt đồng cỏ thì sớm học con mình bị cà phê cái đấy ta miền ở vây trời cọt đồng cỏ nơi còn đoạn hai để an đời làm chi sạm nà ca banh banh đi đại tí. Sôm học quân lục thiên chúng buộc cầm nát hết để ban cắt sầm quả cứ nhom vô khơi ở nhom khơi sẽ kết khơi tha bết nơi so mà phi muối
đại mọt thêm chỉ pet nơi so mà phi mùi ní cọt bàn bằng chẹt giang chỗ bắc đại thưa ở dương cọt sông cọt bàn tham miền pet của mùi nẹt từng mọt xịt thêm cứ miền prum sóc miền don miền pet tri miền pet hua miền pet tha nương mọt xịt thêm ní miền của mùi nẹt hơi xuất tại chỉ pro pro ní chỉ cả cọt sông cọt bọc nhom sông ọc quần Je n'ai pas d'observation complémentaire à faire par rapport à celle faite par mon confrère, Monsieur le Président. ដែលអ្វីដែលលោកមេធាវីខ្ញុំបានលើកឡើងនោះទេមជ្ឈិការកិច្ចបន្តអង្គរះដល់ឱកាសដល់ជួយចាប់ចោតដើម្បីធ្វើការកាត់សំគាល់នៅលើកំណត់ហេតុសក្តិកម្មសក្តិសិទ្ធិមកស៊ីធីមហើយនិងកំណត់ហេតុតទល់គ្នាផ្នែកពាក់ព័ន្ធជាមួយនឹងសក្តិសិទ្ធិមកស៊ីធីមសូមជឿញ លោកប្រធានជាទីគោរពខ្ញុំសូមញែកបញ្ហាដែលខ្ញុំគាត់សម្គាល់នេះជាពីរកំណត់ទីមួយអំពីអង្គរកម្មនៃការបូមឈាមនៅមន្ទីរស-21អង្គរកម្មនេះខ្ញុំបានបញ្ជាក់ច្បាស់ជូនអង្គសវនាការរួចហើយអ្នកបញ្ជាគឺមេខ្ញុំលោកគ្រូសុនសេន ហើយវាបន្តតាំងពីសម័យណាត់នៅធ្វើជាប្រធានសមភិមួយរហូតមកក៏ប៉ុន្តែមានដំណើរការច្រើននៅពេលដែលខ្ញុំធ្វើប្រធានចំនួនជនរងគ្រោះដែលយកទៅបំឈាមក៏យើងបានបញ្ជាក់នឹងដល់នៅក្នុងសវនាការឬអស់ហើយជាពិសេសជាមួយនឹងប្រខនមិនខន គឺជនរងគ្រោះមានចំនួនប្រហែល 100 នាក់តាមខ្ញុំបញ្ជាក់ហើយចំណែកប្រខនលេងហ៊ានយាយថាមកប៉ុនអ្នកហើយដូចនេះបញ្ហាបំឈាមខ្ញុំឃើញវាច្បាស់គួរសមហើយឯចំណែកឈាមដែលខូចដែលមកស៊ីធីមបញ្ជាក់ធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលដែរ 2ទីពីរចំពោះបុគ្គលមកស៊ីធីមខ្លួនឯងតើគាត់ជាបុគ្គលិករបស់ស-21មែនឬមិនមែនបញ្ហានេះក៏ខ្ញុំនៅតែមិនទាន់ដាច់ស្រេចសក្តិកម្មរបស់គាត់ដូចជាមិនមានតំនឹងអីឲ្យខ្ញុំជឿបានថាគាត់ជាបុគ្គលិករបស់មន្ទីរស-21ខ្ញុំសូមលើកបញ្ហាខ្លះដែលគាត់និយាយទៅវាដូចជាបុគ្គលិកបល់គាត់ប្រកាសថាកាត់កាត់នៅក្នុងឆ្នាំ 1516គាត់មិនដឹងចេះស្លៀកខោស្រួលផងដូចនេះវាខ្ទាស់គ្នាសក្តិកម្មនេះហើយចំនួនពួកកុមារខាងពួកក្មេងជំទង់ដែលខ្ញុំសុំមកពីកំពង់ឆ្នាំងមានតែចំនួន2 40ទៅ 50នាក់ប៉ុណ្ណោះមិនមែនច្រើនដល់រាប់រយទេនេះបញ្ហាទី2បញ្ហាទី3គាត់ស្គាល់តែគ្នាគាត់ប្រមាណអ្នកអ្នកកំពុងឆ្នាំងពិតប្រកបអត់ឬសារស្គាល់ណាស់ ឯចំណែកពួកបុគ្គលិកស-21ពិតប្រកបក៏អត់លោកតន់ឬស្គាល់ណាស់សរុបមកខ្ញុំនៅតែមិនទាន់បច្ចិតនឹងទទួលស្គាល់ថាលោកមកស៊ីធីមជាបុគ្គលិកស-21ឯចំណែកពេត្រីដែលលោកមកស៊ីធីមមានប្រសាសន៍ហ្នឹងមិនមែនត្រីប្រធានពេត្រស-21របស់ខ្ញុំពិតប្រកបទេត្រីនេះត្រីចាមនៅខាងទឹកផុសឯណោះ ឯងចំណែកទ្រីរបស់ខ្ញុំខាងស-21នេះគឺទ្រីជាគេតម្លៃពី 703 បីទុកឲ្យគេជាខ្មែរនៅតាមដងទន្លេខាងស្អាងព្រៃតូចកោះធំនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះបញ្ហាសូមគោរព
ហើយការអាននេះគឺឲ្យជំនួសនៅឈ្មោះតយទេងឯកសារដែលមានលេខ D 28 slash 12ហើយនិងឈ្មោះអ្នកសើបអង្កេតដោយពាក្យថាសំនួរហើយនិងឈ្មោះកាត់នៃអ្នកឆ្លើយដោយចម្លើយដើម្បីងាយស្រួលដល់ភាគីក៏ដូចជាសាធារណជនដែលបានស្ដាប់និងងាយយល់អំពីខ្លឹមសារនៃឯកសារ ឯកសារលេខ D 28/12 នេះគឺជាកំណត់ហេតុនៃការស្ដាប់ចម្លើយសាក្សីតយទេងឈ្មោះបដិវត្ត D ទេងកើតឆ្នាំ 1958 កំណត់ហេតុនេះត្រូវបានធ្វើនៅថ្ងៃទី 17 ខែមករាឆ្នាំ 2008 វេលាម៉ោង 10:50 នាទីដោយអ្នកស៊ើបអង្កេត នៃការិយាល័យសហចក្រមស៊ើបអង្កេតនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាសួរឆ្លើយសំណួរសូមរៀបរាប់ដោយសង្ខេបអំពីប្រវត្តិរបស់លោកមុនឆ្នាំ 1970រៀននៅសាលាណាខ្លះក្រោយរដ្ឋប្រហារឆ្នាំ 1970 តើលោកធ្វើអ្វីខ្លះឆ្លើយកាលពីតូចខ្ញុំរៀននៅសាលាបឋមសិក្សាកោះខ្សាច់ជុនលាភូមិចុងកោះឃុំទឹកវលស្រុកស្អាងខេត្តកណ្ដាលរៀនដល់ថ្នាក់ទី 11 ពេលឈប់រៀនខ្ញុំនៅផ្ទះជាមួយឪពុកម្ដាយឆ្នាំ 1973 បានចូលធ្វើកងទ័ពខ្មែរក្រហមដោយមានឈ្មោះអុកតែមជាបងជីដូនមួយជាអ្នកនាំចូលខ្ញុំនៅក្នុងក្រុមកុមារអាយុប្រហែល 12 ឆ្នាំនៅក្នុងកងពលលេខ 12 មានភារកិច្ចជញ្ជូនបាយស្មុកទៅសមរភូមិនៅផ្លូវជាតិលេខ 2 នៅស្រុកកណ្ដាលស្ទឹងសំណួរ ក្រោយ 17 មេសា 1975 តើលោកធ្វើអ្វីខ្លះនៅអង្គភាពណាខ្លះឆ្លើយក្រោយ 17 មេសា 1975 គេឲ្យទៅធ្វើស្រែនៅម្ដុំអូបៃក្អមពេលនោះខ្ញុំស្ថិតនៅក្នុងវរៈសេនាតូចលេខ 31 កងពលលេខ 12 បន្ទាប់មកទៀត គេឲ្យខ្ញុំនៅចាក់អង្រែលើហើយឲ្យទៅធ្វើស្រែនៅព្រៃសំរោងបន្តមកនៅបឹងទំពុននិងធ្វើស្រែនៅស្ទឹងព្រៃថ្នោតប្រហែលនៅដើមឆ្នាំ 1978 គេបានបញ្ជូនខ្ញុំមកធ្វើការនៅស.21មានឈ្មោះនាងជាប្រធានកងរយអនុសេនាធំជាអ្នកបញ្ជូនខ្ញុំមក សំណួរ តើគេប្រកុលភារកិច្ចអ្វីខ្លះនៅស21 តើប្រធានស21 ឈ្មោះអ្វី ឆ្លើយគេឲ្យខ្ញុំយាមប្រចាំការនៅខាងក្រៅបរិវេណមន្ទីរឃុំឃាំងស21 ប្រចាំការនៅទិសខាងកើតចម្ងាយ 2200 ទៅ 300 ម៉ែត្រពីអាគារគុក ប្រធានក្រុមរបស់ខ្ញុំឈ្មោះហ៊ុយហឹមហ៊ុយប្រធានស21 ឈ្មោះដុចនិងអនុប្រធានឈ្មោះហសំណួរសូមលោកពន្យល់អំពីរបៀបរបបយាមរបស់លោកយ៉ាងណាខ្លះឆ្លើយពេលថ្ងៃគេឲ្យខ្ញុំទៅធ្វើស្រែខាងលិច
bọt bạch cháy bài bạch xò. Bê giúp kê áo giếm mà nẹ bì máu đài phát đô khní rô hốt tô lực lử. Bê thang ngay, miên cọng xanh tiết giếm bò chạm cả. Cọng rô bọc nhóm, sạ nợp tế muối nơi kháng cát lưu tật xoay. Xong nùa. Ta hối lọc bàn bà chôm nhận nhọc đài rực tế, bà chôm bạp nạc lạ. Chlòi, dù dù tớp kê bà chôm nai nòm bà đòn, kê nai nòm ao dương prong bà giặt, ca bia nẹ tố, công ao rột ruối, hai bà thiên cọng đài ruột nơi chì mùi nhóm gót chú mù trì. Xong nùa, kháu bì phía rạc cách dìm nơi tì nụ, ta bà thiên cọng miên đai chặt ai lộc tờ thơ ca nghe với xanh tiết đài rực tế. Chlòi, kháu bì ca nghe dìm nâng thơ sài kê bông đai chặt ai nhóm thơ với tiết tế. Xong nùa, ta lộc đài miên khơi lán chanh chố nơi khăn ông cốc tù sài đài rực tế. Chlòi, nhóm bàn khơi miên lán chanh chố đài miên bật khlục chật. Còi mốc, tớp nhóm đăng thả, rụt dôn tiàng nút, đập nẹ tổ. Rụt dôn chốn, cứ đập nẹ tổ, đã nơi còn lại không khèng. Trong nay rụt dôn đập chánh, nhóm mình đăng thả đập tới còn lại nà tỉ. Xong nùa, ta lốc đài lư kê thá, nôm dọc một nút tớ xâm lạc đài rực tế. Chlòi, nhóm đăng đài, kê dọc mà nu tự đạn cục, ruột dọc tự xâm lập. Còn tái, mình đăng thả dọc tự xâm lập nơi tì nà. Xong nùa, ta lộc lọc bàn khớn kê chắp mà nu bằng chún mọc tì nu đài rực tế. Chlòi, trong phố ca chắp mà nu, nhóm mình đăng thả kê chắp mọc bì còn lành nà tê. Nhóm con tài khớn kê đắc chôl mọc tì nu. Xong nùa, ta nâng so một phái muối, miến bọc cờ lật, rứ cam ma phị bá, đà trơ kê chạp luôn rử tế. Chlòi, nhóm ban đăng thá, miến kê chạp nẹ thơ ca nâng tì nụ. Nhóm bông bán chăm chú mô tề, bọn tái, cọng rộ bọc nhóm, bông miến trơ ban chạp luôn tề. Xong nùa, ta lốc lọc đài khớn đôi đài rực tế. Chlòi, nhóm bàn thlọc khơi gọt đá, chuôn ca gọt chi mô tố. Còn tay nhóm mình đăng thả gọt tầng ná, rư gọt chanh phi còn lại nà tế. Xong nùa, ta lộc trợ bàn kịp lạc đố, ai tự thơ ca nơi ông gặp hiệp xênh rực tế. Chlòi, nhóm trợ bàn lạc ai tự thơ sài nơi bây sò. Đài xa nhóm miên bẹp bón chìm muối bong ôn chỉ đồn muối chung mua ốc tài chia bà thiên con vô rẹ xe nà thống nông con bôn lệ bàm pi rồi bấy trợ ban kê chạp luồn bàn tóp mọc chung mua ốc xà vắn nâng chung mua ốc xà rướn nẹ tàng pi thơ bẹt nữ bơ cao sập bàm bấy chia bong ôn rồi bọc con trời kê chạp luôn chia bần to bần tọp. Phó ra miên thá chạp ốc tài em ní. Nhóm bàn đăng đòi xa chung mua đốt gót bà ca nực nông ong bà chung riêng sốt như dô bài. Xong nùa, ta lốc miên đăng thả kê dốc mần nút tơ xâm lập nực băng chừng ai rực tế. Ta lốc đăng ta kê xâm lập mần nút tam rộp biệp nạc lá. Chlòi, nhóm bàn đăng thả, miên kê dọc mà nụ, tớ xâm lập nợ băng chừng ảy. Đòi xa nẹ nợ nông cọng rộ bọc nhóm, nị dây prạp. Còn tái, rộ biếp xâm lập mà nụ dàng ná, rứ vơ tì rôn đặc cam dàng ná nụ, nhóm mình bàn đăng tề. Xong nùa, bê lộc dìm nợ xo mà phầy mùi, ta cọng ná, chiên nẹ bằng chun mà nụ, tớ xâm lập nợ băng chừng ấy. Chlòi, nhóm mình bàn đăng tê bắt men tại nhóm thơ ca nơi xo mà phầy mùi. Còn tái
ការងារដោយឡែកដោយឡែកពីគ្នាសំណួរតើលោកធ្លាប់បានឮពីការធ្វើទារុណកម្មអ្នកទោសដែរឬទេរបៀបធ្វើទារុណកម្មយ៉ាងណាខ្លះឆ្លើយខ្ញុំធ្លាប់បានឮអ្នកទោសស្រែកដោយការឈឺចាប់នៅផ្ទះខាងក្រៅបរិវេណគុកជាកន្លែងដែលគេសួរចម្លើយអ្នកទោសនៅពេលដែលខ្ញុំទៅស្រោចទឹកបន្លែនៅក្បែរនោះខ្ញុំគ្រាន់តែដឹងថាអ្នកទោសត្រូវគេវាយអ្នកទោសខ្លះទៀតត្រូវគេដាក់ឲ្យឆក់ខ្សែភ្លើងខ្ញុំដឹងតែប៉ុណ្ណឹងទេសំណួរតើលោកដែលធ្លាប់ឃើញគេបណ្ដាអ្នកទោសទៅសួរចម្លើយដាក់ឬទេតើអ្នកទោសមានសភាពយ៉ាងណាឆ្លើយខ្ញុំធ្លាប់បានឃើញអ្នកទោសគេបណ្ដាដៃដាក់ខ្នោះទៅក្រោយនិងចងមុខពេលសួរចម្លើយរួចខ្ញុំធ្លាប់បានឃើញគេនាំអ្នកទោសចេញមកវិញប៉ុន្តែខ្ញុំមិនបានចំណាំថាអ្នកទោសមានរបួសស្នាមឬយ៉ាងណាទេពីព្រោះខ្ញុំឃើញពីចម្ងាយដែរនិងលួចមើលមួយផ្លែតមួយផ្លែតប៉ុណ្ណោះសំណួរតើធ្លាប់លោកធ្លាប់ស្គាល់ឈ្មោះអ្នកសួរចម្លើយឬទេឆ្លើយខ្ញុំមិនបានស្គាល់ទេពីព្រោះនៅអង្គភាពផ្សេងគ្នាសំណួរតើគេធ្លាប់ដែលប្រជុំរួមគ្នាទូទាំងមន្ទីរដែរឬទេឆ្លើយអត់ទេមានតែប្រជុំតាមផ្នែកប៉ុណ្ណោះសំណួរតើនៅព្រៃសគេឲ្យធ្វើអ្វីខ្លះអ្នកដែលគេបញ្ជូនទៅទីនោះជាមនុស្សប្រភេទណានិងមានចំនួនប្រហែលប៉ុន្មានអ្នកឆ្លើយនៅព្រៃសគេឲ្យធ្វើស្រែលើកភ្លឺជីកប្រឡាយអ្នកដែលរស់នៅទីនោះគឺជាមនុស្សដែលពាក់ព័ន្ធជាមួយសិលធម៌និន្នាការនយោបាយដែលមានបងប្អូនជាទីហ៊ានលន់នល់ជាដើមកន្លែងនោះគឺជាកន្លែងលុតដំមនុស្សសរុបមនុស្សដែលរស់នៅទីនោះមានប្រហែល200នាក់មានស្រីមានប្រុសមានបែងចែកជាក្រុមក្រុមក្នុងមួយក្រុមមានគ្នាប្រហែល20ទៅ25នាក់ជាដើមសំណួរអ្នកណាជាប្រធាននៅព្រៃសឆ្លើយឈ្មោះហ៊ុយជាប្រធានព្រៃសសំណួរតើរបៀបរបបធ្វើការងារនៅកន្លែងនោះធ្វើយ៉ាងណាខ្លះឆ្លើយពេលព្រឹកចេញធ្វើការពីព្រលឹមរហូតដល់ម៉ោង12ថ្ងៃត្រង់ទើបហូបបាយក្រោយពីហូបបាយរួចខ្ញុំធ្វើការបន្តទៀតរហូតដល់ម៉ោង5ទៅ6ល្ងាចក្រោយពីពេលបាយល្ងាចរួចគេប្រជុំណែនាំតាមក្រុមនីមួយនីមួយអប់រំឲ្យខិតខំធ្វើការងារពេលយប់មានគេយាមការពារយ៉ាងម៉ត់ចត់ពេលយប់គេមិនឲ្យទៅធ្វើការទេពីព្រោះខ្លាចលួចរត់ចេញសំណួរតើការហូបចុកយ៉ាងណាដែរមានរបបប៉ុន្មានពេលក្នុងមួយថ្ងៃឆ្លើយការហូបចុកមានការខ្វះខាតច្រើនបាយមានលាយគល់ចេកនិងគល់ល្ហុងមួយថ្ងៃមានរបបពីរពេលគឺថ្ងៃត្រង់និងពេលល្ងាចជួនពេលខ្លះមានហូបបបរមួយពេលហូបបាយមួយពេលសំណួរតើមានការធ្វើទារុណកម្មទេចំពោះអ្នកនៅព្រៃសឆ្លើយពុំមានទេប៉ុន្តែចំពោះអ្នកដែលធ្វើការយឺតយ៉ាវឬឈឺជាដើមត្រូវគេស្ដីបន្ទោសថាខ្ជិលនិងគំរាមតែប៉ុណ្ណោះសំណួរតើលោករស់នៅព្រៃសបានរយៈពេលប៉ុន្មានទើបបែកភ្នំពេញឆ្លើយបានប្រហែល2ខែទើបបានរំដោះភ្នំពេញក្នុងឆ្នាំ1979ឯកសារថតចម្លងនៃកំណត់ហេតុមួយច្បាប់ត្រូវបានប្រគល់ឲ្យសាក្សីនេះអានឲ្យសាក្សីស្ដាប់ហើយសាក្សីមិនមានជំទាស់អ្វីទេ
hai sok chet cho hat lệ kha. An kum nat hai tipi di hasap slash bay. Ai kisa lệch di hasap slash bay. Ni kư chia kum nat hai nay ca sạp chum lai sạ say toi tên chmu pa de vot di tên cát chnang mi pon pram bun roy hasap pram bay. Kum nat hai ni trực ban thơ nơi thứ ngày tì đọc rằm bốn khai công phẹ chnam pi pon rằm bấy về liên mong đọc rắc đầy nẹ sơ bằng kết nây ca gia lấy xa chạy cầm sơ bằng kết nây ong chùm đông chùm rẻ vị xa mánh nông tô la ca Campuchia xua chlòi xông nùa ta nơi chnam ná đà lúc trực ban kê bình chún pi so mà phay muối ai từ nơi trường ấy, bé bình chun từ nút miên khía phần màn nè, nâng miên phía được cách thơ vậy là, trời, nhóm mình bán trăm chín năm cho bà tề, pro hai chín năm mùi pon trầm buồn rồi chất sấp trầm bầy, bé nút kê bình chun một miên khía đọc nè, nơi trường ấy cùng miên nẹp xanh tiệt tề, cứ miên tài cầm rồi bọc nhom. Nơi bê nút kê ai cọng nhóm chích rộn đào. Đã rộn đào nị mùi nị mùi. Miên tùm hôm bay mát buồn trống. Chùm rơi bỏ hai bì mát. Rộn đào tiền nút chích nơi bê ngày. Chích đào cầm lắng bô lạc cắm. Tô đòi chó nâng bằng kỳ. Xong nùa. Ta nẹ nà chì nẹ nà nóm. Ai cọng rộn bỏ lộ chích rộn đào ní. Chlòi. Chmu hồi, ban nai nóm ai chích rộn đào nì. Lúc tra tài miên ca nai nóm ai chích. Tớp krom nhóm chạp đàm chích. Pê khla, kê mộc prap ai chích pí rư bay rộn đào. Rồi dạ pê bay rư buồn ngày. Rộn đào nị muối ai chích hai khnông rồi dạ pê pí rư bay ngày. Từ tám sàn thiệp đấy tốn rư rừng. Xong nùa, cho lúc bình chạy, ông bí ca đặc nẹ tố, bí xo mà phay muối, một chương ảnh ní, môn bê xâm lạp, ta kết phơ giang nạc lạc. Chlòi, nẹ tố, kết đặc bí xo mà phay muối một, ta tam nhóm miên chmu srim, chia tay con lán, nâng chmu hồi, nâng krom rộ bọc con, một chìa muối lán, bê đặc một mà đòn đòn. Bê đặc một, cứ bê dục, pro hai chia máu phạm phí, nông mùi làn, miên nẹ tố, pro hai mập hay nẹ. Bê đặc mộc đỏ, kê nôm nẹ tố, cho bì làn, dọc tự đặc nông bần tục, nông tê chờ mùi. Đòi miên mà xin phướng, nực nông tê nụ. Bần tốt mộc, kê nôm nẹ tố, mà đong mùi, tư xâm lắm. Nơi tam rộn đáu, đà nơi trong ngày bịp tế, nụ, pro hai mùi rồi mẹt. Krom nẹ nôm mà nụ, dọc tư xâm lạp nụ, miên chmu xà rầm. Nâng bì bây nẹ xanh tiết, đài nhóm mần sko chmu. Krom ní, cứ mốc chìa muối, nâng lán, đà đất nẹ tổ. Trong nay nhóm, nâng krom rộ bọc nhóm, chìa nẹ cà phía, nâng rộp trong nuốn nẹ tổ. Pê dọc mọc đó, nâng dọc tư xâm lạp. Xâm nùa, ta nẹ tô đài nôm mọc chương ái, kê miên đặc nó nâng tròn mọc đài rực tế. Chlòi, nẹ tô tiàng nú, trâu ban kê đặc nó đáy, nâng ban tròn mọc, tăng phi kê nôm chánh phi tu xa lạy mọc lẻ. Xâm nùa, xôm lộc riệp rộp, ông phi rộp biếp xâm lạp mô nú. Đài lúc bàn khớn, nơi bê nụ giang mạch lạ. Chlòi, đầm bốn, kê mọc ông cưới, nơi trong ngái, bì mọt rừng đáu, bò hai chia mùi mẹt. Kê ái, ông cưới tình tâm khní, mà đón bì rư bây nẹ. Rút, kê dọc bằng bòn bông tiếp, vui cành chân có, bê nẹ tốt đuối, kê đọc nó đai chành.
សំណួរពេលគេវាយអ្នកទោសតើអ្នកទោសសម្លាប់អ្នកទោសដែលមានស្រែកដែរឬទេឆ្លើយពេលដែលគេវាយសម្លាប់អ្នកទោសក្រុមរបស់ខ្ញុំនៅការពារពីខាងក្រោយប្រហែល100ម៉ែត្រការពារក្រែងអ្នកទោសរត់រួចខ្ញុំមិនដែលឮអ្នកទោសស្រែកទេខ្ញុំឮសូរតែវាយស្នោវាយផុសផុសតែម្ដងសំណួរលោកមានមុខងារជាអ្នកទទួលខុសត្រូវរាប់អ្នកចំនួនទោសមុនពេលយកទៅសម្លាប់ដើម្បីឲ្យដឹងអ្នកទោសស្លាប់មែនលុះត្រាតែយើងទៅនៅជិតទៅបានដឹងសូមលោកបញ្ជ
ៅរហូតដល់បាយភ្នំពេញឬយ៉ាងណាឆ្លើយទេខ្ញុំត្រូវបានដកទៅនៅព្រៃសចំនួន2ខែមុនថ្ងៃទី7មករាឆ្នាំ1979មុនថ្ងៃបាយភ្នំពេញសំណួរតើលោកធ្លាប់ឃើញហឹមហុយសម្លាប់អ្នកទោសដោយផ្ទាល់ដៃដែរឬទេហើយដែរមានរូបលោកនៅទីនោះដែរតើលោកយល់យ៉ាងណាឆ្លើយទេខ្ញុំមិនដែរឃើញទេសំណួរប៉ុន្តែហឹមហុយបាននិយាយថាគាត់ធ្លាប់បានសម្លាប់អ្នកទោសផ្ទាល់ដៃនៅជើងឯកដែរឬទេឆ្លើយទេរឿងនឹងខ្ញុំមិនដឹងទេតែបើហឹមហុយនិយាយថាអញ្ចឹងស្រេចលើកខ្លួនគាត់ទៅចុះចំពោះខ្ញុំខ្ញុំអត់ដឹងទេខ្ញុំសូមស្បត់ថាខ្ញុំនិយាយតែការពិតសំណួរតើហឹមហុយមានអកប្បកិរិយាបែបណាតាមដែលលោកធ្លាប់បានឃើញឆ្លើយគាត់កាចគួសំដែរគាត់និយាយខ្លាំងគាត់និយាយមកគួឲ្យខ្លាចយើងខ្លាចគាត់ប៉ុន្តែគាត់មិនមែនជាមនុស្សខូខើទេសំណួរតើលោកអាចប៉ាន់ប្រមាណអំពីចំនួនរណ្ដៅកប់សាក់សពនៅជើងឯកមានប្រហែលប៉ុន្មានរណ្ដៅឆ្លើយតាមខ្ញុំស្មានមានប្រហែលតែ20ទៅ30រណ្ដៅតែប៉ុណ្ណោះពីព្រោះខ្ញុំចាំមិនច្បាស់ដែរហើយក៏មិនបានកត់ត្រាទុកដែរសំណួរពេលទៅដល់នៅជើងឯកដំបូងតើលោកមានបានកត់សម្គាល់ឃើញថាតើមានរណ្ដៅសាក់សពដែលកប់ថ្មីមានពីមុនពេលដែលលោកមកនៅទីនោះឬទេឆ្លើយខ្ញុំមិនដែរឃើញរណ្ដៅសាក់សពថ្មីថ្មីពីមុនមកទេមានតែភ្នោឬម៉ងចំនួន2ឬ3តែប៉ុណ្ណោះដែលសល់ពីដើមមកសំណួរតើកន្លែងនោះជាកន្លែងកប់ខ្មោចពីមុនដែរឬយ៉ាងណាឆ្លើយខ្ញុំមិនដឹងទេតែខ្ញុំឃើញតែភ្នោ3ទេដែលនៅក្បែរគ្នាសំណួរនៅក្នុងចំណោមក្រុមអ្នកដែលរស់នៅជើងឯកជាមួយលោកតើមាននៅចាំឈ្មោះអ្នកទាំងនោះដែរឬទេហើយអ្នកទាំងនោះរស់នៅទីណាឆ្លើយខ្ញុំចាំតែឈ្មោះឈួនម្នាក់ទេក្រៅពីនេះខ្ញុំភ្លេចអស់ហើយឈ្មោះឈួនខ្ញុំមិនដឹងថាគាត់រស់ឬស្លាប់ទេហើយក៏មិនដឹងថាគាត់មានទីលំនៅនៅស្រុកណាដែរសំណួរតើអារម្មណ៍របស់លោកកាលពីរស់នៅជើងឯកនោះយ៉ាងណាដែរឆ្លើយនៅទីនោះខ្ញុំមានអារម្មណ៍ខ្ញុំមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះខ្លួនឯងយល់ថានៅពេលខាងមុខខ្លួនខ្ញុំនឹងទៅជាយ៉ាងណាដែរពេលនោះបើខ្ញុំមិនធ្វើតាមគេក៏មិនបានដែរប្រៀបបីដូចជារស់នៅជាមួយសត្វខ្លាអញ្ចឹងសំណួរក្នុងចំណោមអ្នកទោសដែលបានយកមកសម្លាប់នៅជើងឯកតើលោកធ្លាប់បានជួបអ្នកដែលលោកធ្លាប់បានស្គាល់ពីមុនមកដែរឬទេឆ្លើយខ្ញុំមិនដែលធ្លាប់បានជួបអ្នកដែលធ្លាប់ស្គាល់ទេឯកសារថតចម្លងនៃកំណត់ហេតុមួយច្បាប់ត្រូវបានប្រគល់ឲ្យសាក្សីនេះអានឲ្យស្ដាប់ហើយសាក្សីមិនមានជំទាស់អ្វីទេហើយសុខចិត្តចុះហត្ថលេខាបន្ទាប់ពីបានស្ដាប់នៅកាអានកំណត់ហេតុស្ដាប់សក្ខីកម្មសក្សីឈ្មោះតុយតេងនៅឯកសារទាំង2គឺ D28/12 និង D50/3ទៅមកតើតំណាងសព្រញ្ញាមានអ្វីចង់កត់សម្គាល់នៅលើខ្លឹមសារនៃសក្ខីកម្មរបស់សក្សីរូបនេះដែរទេតំណាងសាកព្រញ្ញាពុំមានយោបល់ហើយនឹងសេចក្តីសង្កេតណាមួយទៅលើកំណត់ហេតុទាំងពីរនេះទេចុះខាង
ក៏សូមអរគុណលោកប្រធានសម្បត្តិជាមេធាវីអ្នកតំណាងដើមនឹងរដ្ឋមន្ត្រីមានការកាត់សម្គាល់ទៅលើឯកសារទាំងពីរនេះគឺកាត់សម្គាល់ឃើញថាចម្លើយរបស់សាក់សីឈ្មោះតយទេនេះគឺមានភាពជាក់លាក់និងច្បាស់លាស់ណាស់ថាគាត់ជាបុគ្គលិករបស់មន្ទីរស.28គាត់បានដឹងគាត់បានឃើញបានឮនឹងទៅជារបស់គាត់ផ្ទាល់អំពីអ្នកទោសទាំងឡាយដែលត្រូវបានសួរចម្លើយធ្វើទៅរនកម្មធ្ងន់ធ្ងរមុននឹងយកទៅសម្លាប់ហើយជាពិសេសគឺគាត់បានចូលខ
ខ្ញុំមេធាវីការពារក្តីតើមានអ្វីចង្កត់ធំគល់ឬកំណត់ហេតុនៃការស្ដាប់ចម្លើយសាក់សីទាំងពីរកំណត់ហេតុដើម្បីមិនដែលអានដល់កលាមជីដែលរីទីសូមអរគុណលោកប្រធានខ្ញុំឯកភាពទៅនឹងការកត់សម្គាល់របស់លោកហុងកំសួនដែលថាសាក់សីរូបនេះបាន និយាយយ៉ាងច្បាស់លាស់ហើយខ្ញុំក៏បន្ថែមថាជាពិសេសសាក្សីរូបនេះក៏បានឆ្លើយបញ្ជាក់បន្ថែមដែរថាមិនដែលឃើញជួនជាប់ចោតទៅជើងឯទេសូមអរគុណនាទីកិច្ចបន្តអង្គជំរះផ្ដល់ឱកាសដល់ជំរាបចោតដើម្បីធ្វើការកត់សម្គាល់លើសក្ខីកម្មដែលផ្ដល់ដោយសាក្សីតយទេងទាំងពីរកំណត់ហេតុ Your Honours, I don't wish to intervene, but just for your consideration, my learned friends on the defence may be requested to clearly indicate whether they do not oppose the reading of this statement and not calling the witness in this court. I am requesting this, Your Honour, in light of Rule 84.1 of the Internal Rules, which clearly says that the accused has an absolute right to summon a witness whom he did not have an opportunity to examine during the pretrial stage. In the light of this Rule 84.1, I'd request Your Honours may clearly request an observation from the defence that they do not oppose not calling this witness in the court. This is my respectful submission. Thank you. Mình trùng tua, hỏi quát bất chi mình chọn có hai xã xây rụng ni màu tì, xong mong cun. Nhóm mình dùl bì bùm nòn bò lục tí, lục đồng đàng thạp đình nhá. Ông đã chết, nì dê bàn chế bò lô, hay nghe dùl, nằm bây ơi, nẹ đồ tê tiệt dùl, chế bì xe bà thiên. Ông chùm dùm rè, nóng bàn dùl, chế bò lô hàm bì bùm nòn bò lục hóng. Hơi lúc trời đăng ẩm phí mô là hết tương lai nây ca xâm rạch mình dâu xạ xây nụ mộc dùm phù mộc ông dùm dùm rè cư chìa ca xâm rạch rồi bỏ ông dùm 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 rè Your Honours, I apologize if there was a lack of clarity in my submission. My submission is this. I am not questioning, with greatest respect, Your Honours' decision not to call this witness in the court. Because Your Honours are entertaining observations from the parties, I am most respectfully requesting this chamber to seek an observation from the defence that they do not oppose the calling of this witness in the court.
I'm requesting that in the light of Rule 84.1, Your Honor. Rule 84.1, if I may have the permission to read, says that the accused shall have the absolute right to summon a witness against him whom the accused had no opportunity to examine during the pretrial stage. Now, clearly, the accused did not have an opportunity to examine this witness at the pretrial stage. The accused is being asked to make an observation about this witness. Our only respectful submission is, for the purposes of clarity of record and for the purposes that there is no subsequent challenge under 84.1, the accused may be made to observe that he does not oppose the calling of this witness, not calling this witness in the court. I hope I have clarified. I shall be able to assist my Your Honours if there's still lack of clarity in my observations. Thank you, Your Honour. Oui, merci, Monsieur le Président. Je pense que cette question a déjà été abordée à plusieurs reprises. La première fois, nous l'avons abordée lors de la réunion de mise en état. Nous avons discuté de l'établissement de la liste des témoins. Et nous avons, à cette occasion, dit que nous envisagions de retirer un certain nombre de témoins de la liste, dont celui dont nous venons de donner lecture du témoignage. Et à cette occasion, la défense, me semble-t-il, a clairement indiqué qu'elle acceptait de renoncer à la comparution du témoin à l'audience. Ce qui ne veut pas dire qu'elle renonçait à faire des observations sur le contenu des déclarations. Nous avons également, à nouveau, me semble-t-il, ces derniers jours, évoqué cette question. C'était, je crois, la semaine dernière. Et nous avons eu à nouveau confirmation de la défense de ce qu'elle renonçait à faire venir le témoin à l'audience. Donc je ne vois, comprends pas très bien quel est le sens de la requête aujourd'hui présentée par les procureurs. Je pense que s'il y a une renonciation, elle s'entend évidemment au vu de l'ensemble des règles qui sont contenues dans le règlement intérieur. Et je ne peux pas imaginer que ces règles aient été ignorées par les avocats de la défense. Your Honors, with that clarification, I have no further objection. Thank you. ដោយកិច្ចការនេះជារឿងរបស់មេធាវីការពារក្តីហើយសិទ្ធិបកតមានពេញលិញអញ្ចឹងមេធាវីការពារក្តីមិនបានធ្វើការជំទាស់អ្វីទេនឹងការដែលអង្គជំរះមិនបានសម្រេចមិនកោះហៅសាក់សីតយទេមកប្រតិកម្មនៃចំពោះមុខអង្គជំរះហើយអបាញ់មិញនេះគឺតំណាងខាងអ្នកមេធាវីការពារក្តីបានធ្វើការកត់តម្កល់រួចហើយលើខ្លឹមសារនៃ សក្ខីកម្មរបស់សាក្សីរូបនោះជាកិច្ចបន្តអង្គជំរះសូមផ្ដល់ឱកាសដល់ទៅជនជាប់ចោតដើម្បីធ្វើការកត់តម្កល់លើសក្ខីកម្មរបស់សាក្សីឈ្មោះតយទេងនៅលើខ្លឹមសារនៃកំណត់ហេតុដែលអានដោយក្លាមជីសមរការអបាយមិញនេះទាំងពីរឯកសារសូមអញ្ជើញ សូមគោរពលោកប្រធានមុនថ្ងៃ7មករា1979ខ្ញុំមិនដែលស្គាល់មុខមិត្តតេងទេនៅពេលដែលជួបមិត្តតេងគឺនៅពេលដែលខ្ញុំត្រូវបញ្ជូនខ្ញុំត្រូវចៅក្រមសិទ្ធិមកគេជូនទៅជើងឯកដើម្បីធ្វើការបង្ហាញនៅពេលនោះ ដែលខ្ញុំដឹងថាមិត្តតេងជាប្អូនជាដូនមួយរបស់
ទាំងពីរអ្នកនេះសុទ្ធតែថ្នាក់វរៈសេនាធំដល់គេចាប់បងគេដូនមួយទៅគេកំពុងជួនមតេងគេអីសរ២១បញ្ជូនមតេងទៅពីកងពិសេសទៅនៅជើងឯកប្រចាំការនៅក្នុងគ្នាគេបើតាមខ្ញុំចាំឲ្យដើម្បីអូរិកាមានបួនអ្នកទទួលភារកិច្ចតែជីករណ្ដៅលុបឲ្យនឹងយាមការពារកន្លែងនោះកុំឲ្យអ្នកណាចូលទៅឆាឆៅ ដូច្នេះតេងតើតេងនេះគឺពិតជាបុគ្គលិករបស់មន្ទីរស.21មួយខ្ញុំអត់ប្រកែកមួយខ្មាត់ទេដោយឡែកខ្លឹមសារនៃសក្តិកម្មរបស់គេខ្ញុំទទួលស្គាល់ជាមូលដ្ឋាននេះខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះសូមគោរព ម៉ែឡានីដល់ពេលត្រូវពិសាថ្ងៃត្រង់ហើយអង្គជំរះប្រកាសសម្រាប់ដើម្បីពិសាថ្ងៃត្រង់អង្គសម្ដែងការនឹងលើកទៅបន្តនៅរុស្ស៊ីនេះចាប់ពីម៉ោង 1:30នាទីហើយនីតិវិធីនៃសម្ដែងការរុស្ស៊ីនេះគឺបន្តនៃការអាននៅកំណត់ហេតុសក្តិសិទ្ធិដែលអង្គជំរះបានសម្រេចមិនក៏ហៅសក្តិសិទ្ធិទាំងនោះមកផ្ដល់ទៅខេកកម្ម ដែលផ្ទាល់នៅចំពោះមុខអង្គជំរះអនុរិយមន្ទីរខុងខាំងឲ្យនាំជំរាបចោតទៅកាន់បន្ទប់សម្រាកឲ្យនាំគាត់មកកាន់សាធារណការវិញនៅរាជធានីនេះឲ្យបានមុនម៉ោង 1 កន្លះសូមអញ្ជើញក្រោកឈរ